ok ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកអ្នកទាំងអស់គ្នានៅ banner ចំនួន50ហ្នឹងហើយហើយវាគឺជាប្រភេទ album banner ហ្នឹងហើយអ្នកទាំងអស់គ្នាអាចយកវាទៅប្រើប្រាស់បាននៅក្នុងការ design ប្រភេទតាំងពីពណ៌ប្រភេទ model អីផ្សេងហ្នឹងហើយឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាទស្សនាសិនដើម្បីឲ្យអ្នកទាំងអស់គ្នាបានមើលហើយវានេះគឺជាຂະຫນາດប្រភេទ HD អ្នកទាំងអស់គ្នាវាគឺច្បាស់តែម្ដងហ្នឹងហើយអានេះប្រភេទនេះប្រភេទពណ៌អញ្ចឹងតែអ្នកទាំងអស់គ្នាលក្ខណៈថាគេចែកវាជាខានណាបើសិនជាអ្នកទាំងអស់គ្នាយកវាមកជាហៀងនេះអ្នកទាំងអស់គ្នាប្រើវាមកជាហៀងនេះទៅហើយមកជាហៀងនេះអ្នកទាំងអស់គ្នាកាត់ចោលទៅនឹងបើសិនជាឡើងនេះវាមានប្រភេទអានេះប្រភេទ banner គេតលាយតម្ដងហើយនេះប្រភេទទូក2អញ្ចឹងបើចង់យកទៅទូកមួយកាត់ឡើងមកជាហៀងនេះចោលដូចគ្នាទៅហើយវាសិតតែជាប្រភេទ HDមើលទៅគឺច្បាស់តែម្ដងហើយនេះគេមិនអូនេះដៃគេវាមានផ្កាមានអីមើលទៅស្អាតមែនតើអញ្ចឹងសម្រាប់តាំងពីពណ៌សម្រាប់ model សម្រាប់ពិធីការអីមួយអញ្ចឹងបើគេឲ្យ design តោះនេះយកអាចយកទៅប្រើប្រាស់បានហ្នឹងហើយអូខេឥឡូវខ្ញុំយកឧទាហរណ៍មួយទៅកាន់អ្នកទាំងអស់គ្នាដើម្បីឲ្យបានដឹងអូខេខ្ញុំយកអាពណ៌មួយនេះបោះវាចូលអានេះខ្ញុំយកមកជាហៀងដល់ពេលខ្ញុំយកមកជាហៀងខ្ញុំបោះមកខ្ញុំបិទមកជាហៀងនេះចឹងខ្ញុំទាញមកជាហៀងខ្ញុំទាញយកមកជាហៀងអូខេយកមកជាហៀងនេះក៏បានក៏មើលទៅមានអារម្មណ៍ថាអែមយ៉ាងនេះអូខេយកអញ្ចឹងក៏បាននេះអានេះកន្លែងនេះអ្នកនរនេះអាចសារ៉េមើលបើសិនជាពណ៌ VC គ្នាណាអាចសារ៉េទៅតាមនឹងទៀតទៅលក្ខណៈថាអ្នកទាំងអស់គ្នាចង់បានព្រិលអញ្ចឹងអ្នកទាំងអស់គ្នាយកពីទៅ fill នេះយកពីទៅ Gaussian blur នេះអូខេកន្លែង Gaussian blur នេះអ្នកទាំងអស់គ្នាអាចសារ៉េវាទៅហើយអ្នកទាំងអស់គ្នាអាចមើលវាទៅបើថាចង់ឲ្យវាព្រិលខ្លាំងចង់វាព្រិលខ្លាំងយកកាន់តែខ្លាំងទៅចង់បានព្រិលមកល្មមយកមកល្មមទៅអូខេអញ្ចឹងការចែកម្លែករបស់ខ្ញុំគឺមានតែប៉ុណ្្នឹងហើយខ្ញុំនឹងមានវីដេអូចែកម្លែកនៅក្រោយៗទៀតអូខេអញ្ចឹងបាយបាយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូដ៏ខ្លីមួយនេះហ្នឹងហើយ